បណ្ឌិតបុរាណលោកលើកជាច្បាប់សម្រាប់ដាស់តឿនពួកចៅក្រមដើម្បីឲ្យប្រព្រឹត្តតាមធ្វើហ្នឹងកុំឲ្យលំអៀងគឺពួកមេធាវីហ្នឹងឯងអ្នកដែលរយុទ្ធធ្វើឲ្យភាគីនេះព្រោះជីវិតមនុស្សដែលគ្នាកើតបញ្ហានេះចង់បានយុត្តិធម៌ជួនកាលមនុស្សអយុត្តិធម៌វាទៅជាអ្នកឈ្នះទៅវាគ្នាអ្នកដែលចាប់ពិតទៅចាញ់បុរាណថាដាស់តឿននារីអ្នកស្មារក្តីប្រយ័ត្នកុំបីកាន់ក្តីខុសច្បាប់ព្រោះធ្លាប់មានរឿងពីព្រេងមកស្រាប់កាន់ក្តីខុសច្បាប់បានបាបក្រាស់ក្រៃច្បាប់ដ៏បវរប្រាប់យុត្តិធម៌ត្រឹមត្រូវប្រពៃអ្នកកាន់ក្តីគេកុំកែបំភ្លៃឲ្យហួសវិស័យនៃមាត្រាច្បាប់ដាស់តឿនចឹងក្រុមចៅក្រមទាំងអស់ក្នុងឱកាសនេះពាក្យថាព្រះចិនស្រ័យជីណាមានអត្តន័យទៅព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់ឈ្នះមេមានជ័យជំនះឈ្នះមេមិនអាត្មាស្វាធ្យាយពុទ្ធជ័យមង្គលនិយាយពីជ័យជំនះរបស់ព្រះសម្មាសម្ពុទ្ធដែលលោកឈ្នះលើសឹកសត្រូវទាំង8ដែលផ្សាយលោកហ្នឹងសូមជ័យជំនះរបស់ព្រះពុទ្ធដែលឈ្នះលើសឹកសត្រូវនោះកើតមានដល់អស់លោកអ្នកទាំងអស់ដែលជាក្រុមចៅក្រមក្នុងឱកាសនេះនឹងសម្រាប់ពុទ្ធសាសនាតែមុននឹងសម្ដែងនៅព្រះធម៌ក៏ដូចជាច្បាប់ជូនដល់លោកអ្នកទាំងអស់គ្នាសូមជម្រាបអំពីសុជីវធម៌របស់សង្គមមនុស្សនៅលើពិភពលោកសកលលោកនេះសុជីវធម៌ក្នុងការដែលនៅក្នុងប្រជុំរបស់មនុស្សសម្រាប់មនុស្សទូទៅគ្រប់ជាតិជាភាសាគឺពួកអឺរ៉ុបនិងអាមេរិកហ្នឹងសុជីវធម៌របស់គេក្នុងទីប្រជុំគេហាមអត់ឲ្យយកដៃមកកេះអាចភ្នែកទេក្នុងទីប្រជុំអានេះត្រូវប្រាប់ទៅអស់គ្នាឲ្យដឹងធំណាស់រឿងសុជីវធម៌ហាមមិនឲ្យលូកច្រមុះឬខ្វះអត្តជាឬយកឈើមកចាក់ថ្មិញក្នុងប្រជុំមនុស្សសំបីតែក្អកកណ្ដាស់ក៏ត្រូវតែក្តោបមាត់បើករណីជាបានឈ្ងោកនេះឲ្យក្តោបសម្រាប់យើងនៅអាស៊ីនេះជាការបង្គោលបើសម្រាប់ពួកអឺរ៉ុបឃើញជនណាយកដៃមកខ្វេះអាចភ្នែកកណ្ដាលចានោះស្រេចកណ្ដាលវងភ្ញាក់ផ្អើលព្រោះកណ្ដាលគេខ្ពើមណាហ្នឹងណាអាត្មាសូមជម្រាបចាស់ឲ្យដឹងការពារខ្លួនឲ្យមានយោមានសេរីសុទ្ធអីអានឹងមួយធំណាស់អត់សូវមានណាដឹងទេហើយក៏បានចេះដឹងយកទៅផ្សព្វផ្សាយបណ្ដាមិត្តភ័ក្តិក្នុងសង្គមយើងព្រោះខ្មែរយើងនៅច្រើនណាស់អាត្មាឃើញក្នុងអង្គប្រជុំហ្នឹងហើយជាឱកាសគឺមេរៀនមួយដ៏តូចនិយាយតែប៉ុណ្ណឹងស្ដាប់បានយកទៅបង្រៀននេះជួយការពារកិត្តិយសរបស់ជាតិយើងឲ្យមានតម្លៃបានទេទី1ខ្វេះអាចភ្នែកលូកច្រមុះខ្វះអត្តជាអីចាក់ថ្មិញឲ្យកណ្ដាលវងនៅឬក្អកកណ្ដាស់អីខាកស្ដោះនេះអត់មានទេអានឹងពួកអឺរ៉ុបឃើញនិយាយពីវាស្អប់ថាយើងមនុស្សថោកទាបព្រោះទាំងអស់នេះវាសិតជាគ្រឿងស្មោកគ្រោកព្រះសម្មាសម្ពុទ្ធលោកសម្ដែងទៅទ្វាទាំង9សម្រាប់បញ្ចេញគ្រឿងអាសពស្មោកគ្រោកអាសោចពីរាងកាយយើងភ្នែក2ច្រមុះ2មាត់1តិច2ទ្វាតូច1ទ្វាធំ1សិតតែបង្ហូរគ្រឿងស្មោកគ្រោកពីក្នុងខ្លួនយើងនោះព្រះសម្មាសម្ពុទ្ធលោកសម្ដែងជាបានលោកឲ្យពួកភិក្ខុនេះស្លៀកដណ្ដប់បិទបាំងរាងកាយឲ្យជិតព្រោះរាងកាយរបស់យើងជាគ្រឿងសៅមងស្មោកគ្រោកជាទីខ្ពើមរអើមលំឲ្យសម្ដេចកាយនៅកណ្ដៅវាព្រះពុទ្ធលោកទូមានតែអានឹងករណី
มันไม่แน่ธรรมะพิภพโลกไอ้นะว่าผู้อรบคืออาไทยยังมนุษย์ท้องเตียบแต่บอกมันซ้ำเติบซับไซมิตรเพลียคลาวมาเรียยืงได้มันดังง่อยดังพอไอ้ปัญญากุยบัดเชิงขนมตีประชุมตรากาเตียงโรยเจาะสปอนปลายเชิงไอเมียนพิธีปลายเชิงตราที่หน้ามุ้ยนะมาคันน่ะอาสมออนไปนะปลายเชิงกุยได้ปลายเชิงไอเมื่ออันนั้นก็มุ้ยที่ได้ตรากาปลายเชิงบ่ยังกุยเป็นกาปลายเชิงปลายเมื่อบ่จังคลาอดดังแต่ดอกเชิงจะเงี้ยจะง้างเทะกี่ไอ้ยี่มุกนั่งมวยโซชีวิตสังคมก็ได้ปฏิปันนะก็ไปพูดบ้างรอบเลยอันนั่งมวยตราแต่ปรับเนี่ยได้แต่บ้านไหนเฮ้ยมันยังกุยเต้าเจาะสวยเรื่องสปอนเชิงเต้ามันเฮียนปลายเชิงอยู่เต้ามันสปอนเชิงอดดังดีอเมริกันมวยหมกตันดังปปวนกาเนาแค่เสียเรียนโน่สวายทอมพลาวเชียร์เลยประมวยเติบเป็นนี้ผมไปเลยกิโลกาปปวนขมายตามปไปนี่ขมายกี่อ้อยกุยสดับเธอประสางโลโซดประเด็นอัดเฮียนปลายเตะกุยสงีมเป็นตรำโซดมอนจับเชียงมามองว่าจบสปุกปนเชิงเดียวแต่ไปจับประเด็นแล้วกี่อ้อยกราวแล้วกี่กราวอัดรุ่ยเตะกราวเอาเชื่อมเลยกี่ไอช่วยแสดงโอ้ยงับเชิงมวยใหญ่เช็คมาแต่งับเชิงไงอันนี้ก็มึงคุยไอ้งับเชิงสบายได้ไอ้ตระปลายฝึกพวนตระปลายแต่เละกันนักเมียนแบบบอสขนมกาปลายนั่นนั่นจะพระเจ้าเป็นเรียนเจ้าพระเจ้าดังกิจการแต่งตัวแต่ปัจจุบันแต่งตัวอัดดังไปทั่วไอ้ยังออกตำไลพอเราขนมตีไปชมมาจวนนั่งสบายได้อย่างจำปนังเจ้าเป็นต่อเต้าหนึ่งสมดาเตือนการเลิกดาวสหกุมกรมเจ้ากรมไหมมันสาวจำว่าใครเบตเสกว่าไปเรียกอัญญานั่งบ้านนี้แต่ปูอโลตังสัตย์เจียปัญญาวันหายเพราะเขาปัญญาวันสไลปัญญาวันใดหรือปัญญาวันใดนะเนี่ยเมียนจำนายวิจิตรขนมอาชีวกรรมกิจขนมเจ้ากรมนั่นเจ้ากรมคือเจนเรายุติทัวอ้อยมโนเราเลยสังคมเราวิสัยนะป่อสมัยแต่พุทธศาสนาก็เมียนพระพุทธลุแต่งตั้งอ้อยเมียนเจ้ากรมสำหรับวินิจฉัยโตจำลวกกันแล้วในขนมสังคมสั่งก็ยุติแต่พระพุทธศาสนาพระพุทธลุห้ามได้บาสังเมียนตุ่มเนื้อชัวเตอแต่เนี่ยมันอ้อยลูกครูทว่าวินัยโอเจ้ากรรมการก็ได้ห้ามได้ที่พระองค์เชียบตะครูนังสะแต่อ้อยลูกครูทว่าวินัยโอเจ้ากรรมการประกอบเชื่อมยังไงประกอบช่วยช่วยสังเองเราเขาไม่ก็ช่วยได้ดำไปไอ้รวยพระพุทธห้ามได้แต่ออกเนี่ยเกิดเมื่อปัญญาหรือว่าพระพุทธนะคนสาก็ได้ห้ามอันอ้อยลูกรู้แต่เพื่อเชียนเนี่ยเรายุติเธออ้อยตีอันนี้เลิกอตีละหอมขนมพุทธศาสนาคือเราปิสัจจะโถสัจจะเธอคือเป็นประกอบยุติเธอคือบุคคลนามวยแดนละอ้อนั่งมันละอ้อเราไอ้ที่นี้สำหรับสังคมมันโอ้หนังบรรทานอ้อโลกเชียบบุคคลได้ประสานนะวิเชียชีวิตนั่งนะเรายุติเธออ้อยมันโอเพราะเราเลือสากลโลกนี่มันเอาอันละออเตะเพราะเราบุเมียนไปไล่แบบมูลแบบกัดเนี่ยชิจันเนี่ยโอ้สับออกไปเมื่อเนี่ยได้เราสึกได้เต็มเต้าอ้อยเมียนแต่กรมเจ้ากรมตลาการอะไรดาวันนั้นเช่นเราหยุดเธออ้อยเราเลยลงพระเปรตเจษดาประบาดเจษดาลูกอ้อยผู้บันเดินรีบจำเฉบับดำใบเราหยุดเธออ้อยเนี่ยได้ก่อจำลวกเนี่ยนะผู้เจ้ากรมรีบฉบับอ้อยปูนยางสำหรับรับใบได้เราหยุดเธออ้อยนั่งเปียบอะไรทำมันโดยเลนเส้นวัดมันโดยก็ใส่ฮัลโหลได้รับใบเจ้ากรมได้เราสิ่งได้หยุดเธอ
mòn để lên cứ tức hồ dương mơ tức sừng tức từ lấy về hồ smart tầm nào ăn lươn để bà ná cái vấn này smart thì chào cắm trâu xạ su phía kỳ từng pi đời lầm nằm smart chẳng ai chẳng bà su tới việc ban sầm rạch thọt bởi dòi râu dột để thừa khơi nông rừng nâng có chốc đâu bà thả râu mình khơi tới pra là bệnh mùi tiền cho sen là bọt nâng cứ dây bị sạch tiếng sạch khái để bị chạp sạch thà mà đa sạch khái tiếng để bị chạp sạch để thôi chìa mà hộp chùm này đôi chỉ chạp côn mân sạch còn kẹp ở chìa đám viêm đây khơi về stu mà chạp tầm đòn về hạ cả lăng bờn bờ bị lờ và chẳng mơ ta là khơi cho bà bà con chịa sẽ đáy nhái bạn sầm rọp luôn lệ mó chạp bấm chọ làng rồi nên là bạch tỷ bì là bạch tỷ bay man đủ còn ai mơ tầm nào sắt con cái vừa lột con cái biết mình đang lột tàu căn tì na thơ tầm nào căn đang lột pop ta đó từ đào tệ lột ông bà pop với chốc mà đỏ ấy bạn lột pop từ tiền chẳng giờ nào mà dừng số chứ ai số còn mà số chốc xâm rạ mà đong thôi chết rồi bà dừng số tao ban sự cái đây này nó râu khơi đạo mà hạt khó tao pin chân pin nào máu có chốc từ bà rôm chốc pra là bệnh một tiếng say hạ lỗ đôi pra xâm rạ để cho say thoa mà đa sát say hạ tao nó là dòng này cái nông cho bán vậy thôi chứ môn năng bia từ chắp sát ấy môi mà thôi chả há và trao sải cùng riêng đòi sầm lên nè sắp sát từng lai lư sầm lên rồi bao tia tao cứ bạc smart sầm lấp bán bỏ sụt đi chắp anh nên là bây chào cầm bốn đá u niệm prai bật đền nàng đá bật bát chi chi đá bỏ óng ói ni pon chi bát đã bay ói chào cầm rau dột để thưa ói cu cái đây này khởi anh nên chẳng tao anh ấy là bây cho bầm mùi à đây mùi tiền không ai lùm yên cái tệ không ai miền à cái tệ buồn miền cái tệ buồn nó cứ hiện diện cái tệ cứ sẽ đây phê à cái tệ buồn lùm yên pro lùm yên sao mà lùm yên pro shop lùm yên pro slang lùm yên pro lái lùm yên pro luôn ai là ngon anh đang ăn oi lùm yên để thưa mấy oi trăng rồi sẽ chặt thưa oi mà nổ ăn miền lùm yên để lợi tăng luôn chín rồi sẽ chặt thưa oi mà nổ lùm một lùm nên chia cái tệ bốn chi hợp hòn nên mới giang tiền bộ rán lục bàn vấn đề bộ rán nô lơ chỉ chữ bạp sầm ráp đa tư pui chào crom đàm bày ai bảo bên tự tham thừa nè cũng ai lùm yênคือผู้เมธวีนั่นเองเนี่ยเดี๋ยวเราหยุดเธออ้อยเพียกินเพราะชีวิตมันได้มนุษย์ได้ขณีเกิดปัญญาในจังบานหยุดเธอเชิงการมนุษย์อายุเธอว่าเตยเจเนชเนี่ยแต่ปัญญาคะแนนเนี่ยได้จะเป็นเตยจันโบราณถาดาเตนรีเนสมาร์ก็ได้ประหยัดกมใบกันก็ได้เขาฉบับโปรดลมเมียนเรื่องปีเปรย์เมาสรับกันก็ได้เขาฉบับบานบาปกระไร ฉบับดอบวปรับยุติเถือเต็มเต้าประปีเนี่ยกันก็ได้กี้กงแก่บ่มเพลย์ไอหูวิสัยในเมตราฉบับดาตื่นจ้ะไปยืนเฉียดเทวดามโนว่ามโนเทวดาเมียนสัจจะเถือเราสัจจะได้ขอเต้าอ้อยมโนโลกนกนองปีพบโลกนะคือเนี้ยปึ้งมาเลยเยอะ
แต่ว่าสันยืงลมเอียงในเชิญการด่านเนี่ยก็เฮานังเมาเตะโตมยืงดำใบถือไม่บานเชียดำใบจูนลงเพื่อนเรียบสการะเบิ่งช่างชีวิตบ่ยืงอ่อนเมียนในใหญ่เตเมียนในใหญ่เตสันเจมเรียนจังพุทธศาสนาเราทาละบ่อชีวกรรมแดดบ้านเราบ้านพระหายบ้านบนตีคือเป็ดหนึ่งมวยเจ้ากรมมวยเป็ดเชียบารูอีกทีบ้านตำไลกำไรเจมชีวิตแต่บ้านบนตีได้สามเมียนมีตาการนาเธอตัวเลยเนี่ยจุงเงยนะอันนัดคเนียชื่อเจาะจับสไลทโงสไลยมนังเมียนจัดทั้งจังไอ้บ้านเชียสาสบายสระสยานปีโรเกียนั่งทำเมตาเธอนั่งบ้านบอลที่เราบ่อนั่งบ้านบอลให้บ้านประเกียรนั่งบอลลุสมได้พระประสมาสัมปุลุสมได้ท่านนัดเทเพียทิสมารโยเนาเลิบโลกในเมียนสัตว์ว่าไว้ได้กายสมาหนึ่งจมือหนึ่งเตะจมือหนึ่งกายแบบอาจารย์นัดอาโศกหนึ่งแบบบกแบบแบนแบบทอมแบบเตะสระโยยายอย่างไรเนี่ยบททานนั่นจมือทำสัตว์คลังนะบรรจังลูกเป็นนั่งไปเจ็บนั่นช่วยดอกสลายปัญญาหาจมือเราเกี่ยไอเสียสาสบายตรงนี้บ้านสกัดได้ศพประเยอะบ้านบอลประดอสกัดได้ศพนี่เราเป็นโยนอย่างนะบ้านบอลให้บ้านประเกียรตินะบ้านนี้กรมโยตประอดโยบอลนะนะบ้านนี้ไอ้กรมโยตประถ้าบอลก็โยประก็โยจังไปเจ้ากรมก็โดยที่นี่ได้บอกเราหยุดแต่เธอไอ้ที่นี่จังก้าที่นี่มาจัดเตรียมซ้อมเวทีจะจังกี่เวงเจ้าได้มาพลันเตอจิตเนี่ยได้สารนะสาเจ้ากรมนั่งไอ้อาตมาส้มอโลต้องเอาทั่วไม่เชียบุกก้ลดับประสาปมพอเชียเทวดาระบมโนนำมาเนี่ยเทวดาระบมโนบอลลูเราสัจจะเธออ้อยเพียกินหนึ่งปีบ้านคือสังคมยังสะอาดบอลลูกกับบ้านบอลแน่นำมาแต่เราสักได้เป็นสัจจะเธอนั้นได้ซ้ำประดำบ่ปานังเพราะมนุษย์ได้เมียนปัญญาจำลวดชอบประกายคือเรื่องไหนเนี่ยเราหยุดเธออ้อยcòn rằng bạn ta thưa mấy vô pra phong vô bồn phong còn vô ta pra là bạn đấy vô ta pra cái vô ta vô ta pra ở rồi luôn thế đó ta pra ai đó bọn ta nó căn cái đây kia nàng mê theo vì nàng ta rau ở miền vô tây thừa khả năng năng rau sạch chậpมันเนื้อเนี่ยปึงเลยเยอะหายเจตเทวดาโดยเจตเทวดาหมดเราจะได้สอบเอาเรื่องเดชธรรมะบานจิมเรียบให้อโลตั้งออกก็ดังแน่แล้วกำปงปฏิยังกำปงแต่พลาดโดแปรปรวนประเพื่อนในเนี่ยดังนั้นไม่เนี่ยสัตว์ไงนี่สัตว์แต่ปลาแห่เนี่ยขอกเนี่ยตั้งออกฮะให้สัตว์แต่เชียปัญญาวันเดียวเมียนสมัติเพียบครบดันครบยอมอันบางอย่างที่ไม่สั่งก็รอปฏิเจียเราบอกเป็นเยอะถือเราสิได้เตรียมเตาเราได้ประดอสิได้ดอลไปเชียปวดรถบอกเป็นเยอะรุ่งเอาเป็นเยอะปฏิกรรมไปเชียการพุทธศาสนาประมาณศาสตร์ลูกบ้านเลิกพุทธศาสนาเชียศาสนาระบอรัดกมปูลกน้องฉบับกมปูปฏิดติเนียติอันเมียนได้ไทยก็ได้ลาวก็ได้มาเลเซียมิยันมาก็ได้สไลลังกาอันเมียนเตอันเมียนจะฉบับกมปูแต่ปฏิกรรมเชียเรื่องลูกได้ฉบับกมปูคือปุถุชาตินังอาณาจักรโดยทราบประมาณศาสตร์ลูกศึกษาพุทธศาสนาเคยเมียนเซลล์เธอละอเตรียมเตียงในอบรมมนุษย์ไปเชื่อประรัตเมียนเซลล์เธอละอสงบสงัดจะไอ้มนุษย์เชื่อช่วยสังเคราะห์นี่อย่างนี้นะเคยน้องบ้านเราเลิกฉบับมาได้เชื่อกมปูลเชื่อขนมกมปูลแบบเตทับพุทธศาสนาเชื่อศาสนาระบอบรัฐคืออ้อยไปเชื่อประรัตนั่ง
គោរពបដិបត្តិតាមពុទ្ធសាសនាដោយមានព្រះសង្ឃបានថាពុទ្ធចក្រអាណាចក្រមាននាយករដ្ឋមន្ត្រីជាប្រមុខពុទ្ធចក្រមានសម្ដេចព្រះសង្ឃរាជជាប្រធានហើយក្នុងឋានានុក្រមនៃអាណាចក្រក៏ដូចព្រះសង្ឃដែរដោយខាងព្រះសង្ឃព្រះរាជាគណៈសម្ដេចសង្ឃនាយកនិងរដ្ឋមន្ត្រីឋានៈស្មើគ្នារួចព្រះរាជាគណៈថ្នាក់ឯកស្មើនឹងអាណាចក្រនឹងទេសរដ្ឋមន្ត្រីរួចបន្ទាប់មកថ្នាក់តូថ្នាក់ត្រីថ្នាក់ចិត្តវាទាំង3ថ្នាក់ស្មើនឹងគណៈរដ្ឋមន្ត្រីបងចាមកទាំងអស់ចាស្មើនឹងរដ្ឋលេខាធិការអនុរដ្ឋលេខាធិការអីទាំងអស់ធៀបទៅគ្នាដូចគ្នាទាំងអស់ធ្វើកិច្ចការខាងសាសនានិងអាណាចក្រព្រះសង្ឃអប់រំវិជ្ជាបរិត្តដោយសិលធម៌ពុទ្ធសាសនាអាណាចក្រខាងរដ្ឋាភិបាលអប់រំវិជ្ជាបណ្ដុះបណ្ដាលឲ្យរៀនវិជ្ជាជំនាញឲ្យសពបែបសពយ៉ាងដល់វិជ្ជាបរិត្តនិងការពារសន្តិសុខសពបែបយ៉ាងអំពីមនុស្សដែលមិនល្អនឹងមនុស្សដែលមិនពលយកសិលធម៌ពុទ្ធសាសនានឹងបានដោយប្រសងរៀនទៅវាត្រូវរដ្ឋនឹងត្រូវរដ្ឋាភិបាលគៀបសង្កត់ដល់ទីទៅមិនឲ្យវាស្គមកាន់តែល្អជាទីតែយើងមិនដែលនឹករលឹកយល់ពុទ្ធសាសនាបានយកពុទ្ធសាសនាទៅអប់រំទេសាលាបឋមសិក្សារៀនអមកម្ពុជាមានសាលាវត្តបូនេះមួយទេសាលាបូមួយដែលបានបើកទ្វារឲ្យព្រះសង្ឃពុទ្ធសាសនាចូលទៅអប់រំបរិស័ទអសាសានតាំងពីឆ្នាំ94 95ណា1994ព្រះសង្ឃចូលមួយអាទិត្យចូលមួយថ្ងៃឲ្យទៅពង្រៀនអប់រំសិលធម៌ពុទ្ធសាសនាសពបែបយ៉ាងទៅអញ្ចឹងសិស្សនឹងមានចរិយាកាយវិការល្អសភាពរាជាចេះសូត្រធ្វើស្គាល់សិល5សិលអីទាំងអស់អញ្ចឹងផ្សំនឹងនាយកសាលានឹងគេឆ្លៀសវាងពីព្រោះគេស្រឡាញ់គេខំយកចិត្តទុកដាក់អប់រំទៅបានមានកិត្តិយសល្បីដល់ស្រុកថៃស្រុកអីក៏ល្បីថាសាលាបឋមសិក្សាវត្តបូល្អណាស់មានវិន័យជាគ្រូល្បីតែសារមានពុទ្ធប្រសង្ឃចូលទៅអប់រំហ្នឹងរួចដែលអាត្មាយកសិល5ហ្នឹងមនុស្សណាយើងគិតមើលទាំង5ហាមមិនអោយសម្លាប់មិនអោយលួចមិនអោយបៀតបៀនប្តីប្រពន្ធគេមិនអោយកុហកគេមិនអោយផឹកស្រាសវឹងអីទៅអំពើសត្វតែប៉ះពាល់ទៅលើសេចក្តីសុខជីវិតជុំវិញខ្លួនហើយអានេះសេចក្តីអាក្រក់ផ្ដល់អាហ្នឹងហើយសិទ្ធិមនុស្សប៉ះពាល់ហ្នឹងវិសិទ្ធិមនុស្សហ្នឹងបើមនុស្សមានសិល5មានអីគោរពសិទ្ធិមនុស្សអត់ចេះតែប៉ះពាល់ក្រៅបើសិល5ជាសិទ្ធិរបស់មនុស្សអ្នកណាដែលមានសិល5អ្នកនោះគោរពសិទ្ធិមនុស្សអ្នកណាអត់គឺប៉ះពាល់សិទ្ធិមនុស្សมันមិនអោយទេវតានឹងមកគោរពសិទ្ធិមនុស្សជំនួសមនុស្សទេអត់ទេមានតែមនុស្សទេអានឹងសូមជម្រាបចា៎ឥឡូវប៉ុណ្ណឹងចាណាពេលប៉ុណ្ណឹងចាចំណាយពេលមកខាងមុនចម្រើនព្រះបរិត្តនឹងក៏បានអធិប្បាយបញ្យល់ដោយច្រើនហើយចាប់ព្រះបរិត្តទៅក៏បញ្យល់បន្ថែមទៅទៀតដើម្បីឲ្យបានច្បាស់លាស់អស់ហ្នឹងអាណាតយោនាមមកបានមកជូនមួយមកស្ដាប់ដែរណាតែអាសំអននៅតយោនាមមកបានមកជូនមួយមានកិច្ចការអីតាកតងដោយផ្ទាល់ដល់បានទេហ៎បើកាត់ក្តីមិនកើតទេមកហៅអាត្មាទៅជួយអាត្មាទៅនិយាយលេងតែអាត្មាមិនទៅជួយឲ្យសម្បំប្រកណ្ណាឲ្យអវាទដាស់តឿនទូនមានព្រះបដាដល់បានហើយរួចម្យ៉ាងទៀតភ្លេចនិយាយចុងក្រោយយើងនឹងអ្នកប្រាជ្ញបណ្ឌិតថាជាមិត្តរួមគ្នា3យ៉ាងរួមជាតិរួមសាសរួមទុកមកទឹកដីកម្ពុជានេះខ្សែស្រឡាយតងសុកតែមួយទេតែយើងអត់បញ្ញាសមានតែអ្នកកន្ទីដតីទៀតណាខ្មែរដូចតែបើយូរមនុស្សកំណើតយ៉ាងនោះឧចេះតារីកនៅពេញទឹកដីកម្ពុជាតែឈាមខ្មែរទាំងអស់ណាឲ្យខាងនេះពិនិត្យមើលឈាមពេកគេយកឈាមទៅមើលតែបើមិនឈាមខ្មែរទាំងអស់តែគ្នាអានេះរួមជាតិឯណារបស់ផិនយើងមកនៅ25ខេត្តក្រុងគឺខ្មែរទាំងអស់គ្នាដល់បានទេហ៎ត្រូវរាប់អាងនេះទៅវិញទៅមកស្រឡាញ់តែពូជពងញាតបងសាយើងគ្រាន់តែយូរទៅវា
ឆ្ងាយទៅបើអត់ស្គាល់គ្នាទេបានយើងស្គាល់គ្នាត្រឹមតែ7ជួរទេលើយើង3ក្រោមយើង3យើងមួយកណ្ដាលតែផុតក្នុងអត់ស្គាល់ណាទេអានេះផុតស្គាល់ណាស់ហើយប៉ុន្តែនៅតែឈាមជឿជាមួយគ្នាហ្នឹងឯងណានឹងរួមខ្មែរដូចគ្នាកម្ពុជាបុតដូចគ្នាខេមរៈបុតដូចគ្នាតែមួយទាំងអស់គ្នាមិនសាងប្រាសាទអង្គរវត្តនៈសៀមរាបទេខ្មែរមកកម្ពុជាសាងទាំងអស់ពីចដូនចតាចលាមកនឹងរួមដៃធ្វើទាំងអស់គ្នាហើយយើងទទួលដល់បេតិកភណ្ឌជាតិរបស់យើងបើស្ងៃរដ្ឋាភិបាលលោកដាក់ទៅជាបេតិកភណ្ឌសម្បត្តិមនុស្សជាតិឲ្យវាទលំទលាយទៅទៀតអញ្ចឹងព្រោះរបស់វាកម្រវាគ្មានពីរទេមានតែមួយប៉ុណ្ណឹងឯងទាំងអាត្មាក៏នៅធ្វើប្រាសាទអីគីមកាខំសមអាកំពេកកំពតនេះអានេះសាររាប់រយឆ្នាំហើយអីបុរាណមើលតោដែរមើងកុនមានអីមានក្រឡកំពីងកំបែកកំបាក់ណាទុកគេមើលរដកនេះអាត្មាទុកឲ្យអ្នកទាំងអស់គ្នាហ្នឹងណាអាត្មាងាប់ទៅរៃយកទៅមិនរួចទេទុកឲ្យទាំងអស់គ្នានោះបំណងនឹងសាងជាសារៈមន្ទីរមួយទុកឲ្យទៀតផងដាក់តម្កល់របស់នេះហើយរបស់អស់គ្នាជាយាមស្រឡាញ់នេះសូមឲ្យទទួលស្គាល់តែយើងរួមជាតិហើយរួមសាសគឺកាន់ពុទ្ធសាសនាដូចគ្នាត្រូវយកធ្វើរបស់ពុទ្ធទៅសិក្សាសម្រាប់ជីវិតយើងរួមទុកគឺកើតចាស់ឈឺស្លាប់ដូចគ្នា3នេះដូចគ្នាស្មើគ្នាទេទាំងអស់អញ្ចឹងត្រូវស្រឡាញ់គ្នាមានមេត្តាករុណាមានវិសាសៈស្និទ្ធស្នាលដល់គ្នានឹងគ្នាដល់បានទេហ៎រាប់អានគ្នានៅក្នុងភ្នំពេញណាក៏រាប់អានអ្នកសៀមរាបផងដល់បានទេហ៎រាប់អានអាត្មាមួយផងដែរអាត្មាក៏រឿងឯរត់ទៅពឹងហ្នឹងណាបងរយយុទ្ធទៅឲ្យបើចាសូមអស់សេចក្តីត្រឹមប៉ុណ្ណឹងអមទាំងប្រគិនទីវត្ថុឲ្យប្រសងបានជើញទៅនោះអាត្មានោះអូនៅក្រុមនឹងមួយក្រុមទៀតតើបងលឺឡើង